ក្នុងលងពេលដែលមករដូវតើស្ត្រីគួរតែហាត់ប្រាណដែរឬទេនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបកស្រាយបងប្អូនទាំងអស់គ្នាងាយស្រួលយល់ ក៏ធ្វើឲ្យការមករដូវរបស់យើងនឹងគឺមកបានច្រើនហើយនឹងមកបានអស់ផងដែរបន្ថែមពីនេះនៅពេលដែលយើងធ្វើលំហាត់ប្រាណក្នុងលំពេលដែលមករដូវវាជួយកាត់បន្ថយអាការៈនៃការឈឺចុកចាប់ក្នុងពេលដែលយើងមករដូវផងដែរនៅពេលដែលយើងបានធ្វើលំហាត់ប្រាណគឺសរីរាង្គកាយរបស់យើងចាប់ផ្ដើមដំណើរការវាធ្វើឲ្យចរន្តឈាមរបស់យើងក៏ចាប់ផ្ដើមដំណើរការរត់ស្រួលផងដែរអ្វីដែលកាន់តែពិសេសនោះនៅពេលដែលយើងធ្វើលំហាត់ប្រាណក្នុងលំពេល
ហើយ MC និយាយទៅអត់អស់ឬក៏អត់ត្រូវចំណុចណាមួយបងប្អូនអាច comment នៅខាងក្រោមដើម្បីចែករំលែកទៅកាន់បងប្អូនយើងទាំងអស់គ្នាផ្សេងៗទៀតដើម្បីឲ្យពួកគាត់បានដឹងនិងយល់ពីចំណេះដឹងមួយនេះផងដែរអរគុណច្រើនជួបគ្នាជាមួយនាងខ្ញុំស៊ីថានៅវីដេអូក្រោយនៅលើ page Healthy Cambodia និង channel YouTube Healthy Cambodia